ឧបតិសាសកំមានចាឧបតិសាសកំមានហើយនឹងឧបតវៈហេតុដែលធ្វើឲ្យនិយាយទៅសំនាងស្ត្រីហ្នឹងក៏អត់ស្លាប់ចាប៉ុន្តែឥឡូវយើងនឹងជម្រាបជូននៅពេលក្រោយសូមផ្ដើមនៅរឿងនៅប្រទេសម៉ាដូវៀម៉ាដូវៀមុនសិនចាគឺរឿងនៅប្រទេសម៉ាដូវៀនេះគឺយើងចម្លែងតិចគឺវិចិត្រដិននៃមន្ទីរពេទ្យរដ្ឋមួយហ្នឹងគឺគាត់វះកាត់ដោយប្រើឧបករណ៍អេឡិចត្រូនិកក្នុងផ្ទះដូចជាម៉ាស៊ីនស្វ័យបង្កាប់ហ្នឹងដើម្បីធ្វើការវះកាត់ចាអញ្ចឹងយើងទៅមើលរូបទាំងអស់គ្នាចានៅក្នុងរូបភាពវីដេអូមួយហ្នឹងគឺបានលេចឮដល់អ្នកកាសែតហើយត្រូវបានគេផ្សព្វផ្សាយលើប្រព័ន្ធអ៊ីនធឺណិតហើយបានបង្កឲ្យមានការខឹងសម្បារក្នុងចំណោមសាធារណជននិងមន្ត្រីរដ្ឋាភិបាលផងដែរស្ថានីយទូរទស្សន៍ហ្នឹងគឺបានបង្ហាញចាក់ដោយរូបភាពនេះបានបង្ហាញគឺប្រើម៉ាស៊ីនស្វ័យតែម្ដងដើម្បីធ្វើការវះកាត់ចាតែវីដេអូនេះគឺគេបានថតពីមន្ទីរពេទ្យកុមារនៅក្នុងទីក្រុងឈីស៊ីណូប្រទេសមូលដូវាតែប៉ុន្តែការវះកាត់អញ្ចឹងលុះត្រាតែអត់មានឧបករណ៍អត់មានឧបករណ៍បានគេប្រើចាស់មន្ត្រីមន្ទីរពេទ្យម្នាក់និយាយថានេះគឺជាម៉ាស៊ីនស្វ័នគ្រឿងសំណង់ដែលគេមិនប្រើប្រាស់សម្រាប់គោលបំណងវិជ្ជសាស្ត្រនោះទេពីព្រោះគេមិនអាចយកឧបករណ៍នោះទៅស្ងោសម្រាប់មេរោគសម្រាប់ធ្វើការវះកាត់ឡើយមិនសមណាមិនសមទេចាវាមានមើលទៅពិបាកហើយចាត់ដិតគឺបានបញ្ជាក់ថាមន្ទីរពេទ្យគឺមិនបានទទួលឧបករណ៍វិជ្ជសាស្ត្រថ្មីថ្មីជាច្រើនឆ្នាំមកហើយចាឲ្យមន្ត្រីបន្តថាមន្ទីរពេទ្យបានប្រើប្រាស់ម៉ាស៊ីនស្វ័ននេះអស់រយៈពេលជាច្រើនឆ្នាំអូអញ្ចឹងមិនមែនតែនេះតែយូរហើយច្រើនឆ្នាំហើយមន្ទីរពេទ្យរបស់កុមារចាក្រៃសង្ឃឹមអស់មន្ទីរពេទ្យគឺអាចទទួលជំនួយឧបករណ៍វិជ្ជសាស្ត្រសម្រួលដល់ការវះកាត់របស់គ្រូពេទ្យចាហើយផ្ទុយនឹងការលើកឡើងខាងលើនេះប្រធានមន្ទីរពេទ្យបាននិយាយថាគាត់សង្ស័យថាវិជ្ជបណ្ឌិតមិនចូលចិត្តរូបលោកបានធ្វើឲ្យលេចរូបភាពវីដេអូក្នុងគំនិតបងខូចកេរ្តិ៍ឈ្មោះរបស់គាត់ចាមន្ត្រីម្នាក់ទៀតបាននិយាយថាគាត់ជឿថាម៉ាស៊ីនស្វ័ននេះគឺមិននៅក្នុងបន្ទប់វះកាត់នោះទេហើយដូច្នេះប្រហែលជាគ្រូពេទ្យដែលមិនចូលចិត្តគាត់ហ្នឹងបាននាំឧបករណ៍ហ្នឹងមកបន្ទប់វះកាត់ដើម្បីបង្ខូចកែឈ្មោះគាត់ក្នុងមន្ទីរពេទ្យតែយើងឃើញវីដេអូណាស្វ័នមែនស្វ័នដូចស្វ័នដូចខួមហ្នឹងចាហើយលោកបន្តថាគាត់ត្រូវចាត់វិធានការដើម្បីរកឲ្យឃើញថាតើនេះជាកំហុសរបស់នាយកមន្ទីរពេទ្យឬជាកំហុសរបស់គ្រូពេទ្យហើយរដ្ឋមន្ត្រីប្រទេសមូដូវៀហ្នឹងគឺបញ្ជាឲ្យរដ្ឋមន្ត្រីសុខាភិបាលធ្វើការស៊ើបអង្កេតលើឧបតហេតុនេះហើយប្រទេសមូដូវៀគឺជាអតីតសាធារណរដ្ឋសូវៀតដែលមានប្រជាជនចំនួន4លាននាក់ហើយគឺជាប្រទេសក្រីក្រជាងគេនៅក្នុងអឺរ៉ុបអូចាចុះមិនសូវឮឈ្មោះទេប្រទេសហ្នឹងហើយប្រែកណាមានប្រជាពលរដ្ឋម្នាក់ហ្នឹងគឺប្រាក់ខែមធ្យមប្រហែលជា300ដុល្លារអាមេរិកតែប៉ុណ្ណោះចា300អត់ពិបាករស់ហើយនៅក្នុងអឺរ៉ុបព្រោះអីអីថ្លៃណាចាចាចំណេះនៅមូដូវាតើតើតំណការវះកាត់យើងដែលប្រើម៉ាស៊ីនស្វ័នចាចាចាទស្សនិកជនប្រយ័ត្នប្រយែងដែរហើយនេះគឺជាយីទៅឧទាហរណ៍មួយណាគាត់អាចារ្យប្រយ័ត្នប្រយែងជាសេះគ្រូពេទ្យហ្នឹងគាត់ត្រូវយកចិត្តទុកដាក់ចាគាត់ឧបករណ៍គុំវះកាត់តំណងបញ្ជូនទៅមន្ទីរពេទ្យផ្សេងគុំឲ្យយកឧបករណ៍ដូចជាម៉ាស៊ីនស្វ័ននេះចាហើយវាមានធម្មតាម៉ាស៊ីនស្វ័នមានច្រាស់មានអីណាចាចាំមិននេះចាទស្សនិកជនឥឡូវនេះយើងទៅមើលរឿងរ៉ាវមួយគឺស្ត្រីម្នាក់ហ្នឹងគាត់បានជិះរថយន្តធ្លាក់ពីលើស្ពានដែលឆ្លងឆ្នេរសមុទ្រហ្នឹងប៉ុន្តែគាត់អត់ស្លាប់នេះចាចាយើងទៅមើលរូបភាពទាំងអស់គ្នាសំឡេងចារូបភាពដែលយើងបានឃើញហ្នឹងគឺជារូបភាពរបស់ស្ត្រីម្នាក់ដែលរថយន្តរបស់គាត់ហ្នឹងបានជ្រុលធ្លាក់ពីលើស្ពានឆ្នេរសមុទ្រដែលហៅឈ្មោះហៅថាឆ្នេរសមុទ្រ Chesapeake Bay ហ្នឹងហើយត្រូវបានមន្ទីរពេទ្យបង្ហាញជាសាធារណៈគណៈដែលស្ត្រីរងគ្រោះហ្នឹងមានសុខភាពល្អធម្មតាចា៎រថយន្តរបស់ស្ត្រីអាយុ22ឆ្នាំនេះត្រូវបានគេយកចេញពីឆ្នេរហើយរថយន្តរបស់ជនរងគ្រោះត្រូវបានរថយន្តសណ្ដោងហ្នឹងបុកដែលបណ្ដាលឲ្យធ្លាក់អគឺមិនមែនធ្លាក់ដោយឯងឯងទេគឺគេបុកចាធ្លាក់ពីរបនិយាយទៅរបាំងការពីសុខភាពរបស់ស្ពានហើយសាហាវសំឡេងគាត់ហៅខ្លួនឯងនេះហែចេញពីរថយន្តម្ដងចា៎ហើយរថយន្តនេះបានធ្លាក់ចុះពីលើស្ពានហ្នឹងជម្រៅជាង12ម៉ែត្រហើយស្ត្រីរងគ្រោះនោះបានជាយាមគេចនឹងហៅមកតោងដុំថ្មក្បែរនោះកន្លែងដែលសាក់សៃម្នាក់នោះបានថតយករូបភាពនៃគ្រូស្ទូតមកវិញចាលោក Fortney ដែលសាក់ជាសាក់សៃតួលនោះបានថតយករូបភាពនេះហើយបានបង្ហាញនៅលើប្រព័ន្ធ YouTube ចានេះគឺនិយាយទៅសំណាងអត់មានផ្ទុះឆេះអីចឹងណាចាចានេះគឺជាចង់និយាយថាជាជ្រុងមួយនៃគ្រោះថ្នាក់ចរាចរណ៍នៅចាឥឡូវនេះយើងទៅមើលរឿងរ៉ាវមួយទៀតនៅប្រទេសទួរគីចាតើតើតើមួយសត្វកធាយបឋមនេះកធាយកធាយក្បាលឈើឥឡូវនេះមានបានប្រជាប្រកាសវាចាប់ដាំពងហើយនៅក្នុងតំបន់បង្កាត់ពូជមួយហើយមាននៅក្នុងតំបន់ដីសណ្ដងគុកស៊ូនៅក្នុងខេត្តមេស៊ីនសមុទ្រមេឌីទែរ៉ាណេចាយើងទៅមើលរូបភាពចា
ចានេះគឺជាតំបន់ដែលកន្ធាយនឹងវាចាប់ដើមពងហើយហើយការពងរបស់សត្វកន្ធាយនេះគឺនឹងបន្តនៅខែសីហាក្រោមការអង្កេតពីក្រុមនិស្សិត9នាក់ដែលកំពុងសិក្សាផ្នែកជីវសាស្ត្រនៅសាកលវិទ្យាល័យអូឌូហើយក្រុមនេះបានចាប់ផ្ដើមការងាររបស់ពួកគេកាលពីខែឧសភាគឺដើម្បីការពារនិងជួយអភិរក្សសត្វកន្ធាយដែលរងការគំរាមកំហែងពីបញ្ហាបរិស្ថានចាចាហើយមន្ត្រីសាកលវិទ្យាល័យបាននិយាយថាក្រុមនិស្សិតនេះគឺបានកំពុងធ្វើការយ៉ាងលំបាកនៅពេលដែលពពួកឆ្កែព្រៃជាច្រើននៅជុំវិញហ្នឹងគឺកំពុងយាយីដល់ដល់កន្លែងពងរបស់សត្វកន្ធាយតែម្ដងនេះសបកពងវាចាហើយមន្ត្រីបន្តថាពងរបស់សត្វកន្ធាយទាំងនេះកំពុងរងការគំរាមកំហែងនិងភ័យរលួយនៅពេលដែលទឹកសមុទ្រឡើងហើយអ្នកវិទ្យាសាស្ត្របានរកឃើញសម្បុកសត្វកន្ធាយ100កន្លែងនៅលើដីសណ្ដនេះកាលពីឆ្នាំ2012ខណៈដែលមានពងកន្ធាយសរុបនោះ 16,000 គ្រាប់កំពុងរងចាំភ្ញាស់ក្នុងសម្បុក200កន្លែងនៅតំបន់ដីសណ្ដងូស៊ូនេះចាកន្ធាយស្ដៀងដូចដើមដែរណាអូនេះកន្ធាយឯងពោះដៃវាហ៊ីងកប៉ាងចាដៃខកស្លាប់អីខកដៃដូចស្ងាដៃវាចាចានេះរឿងសកលធានមានឈ្មោះប្រៀបឈ្មោះមួយឈ្មោះថាខារ៉េតាខារ៉េតាឈ្មោះខារ៉េតាកន្ធាយខារ៉េតាចាចាចានេះតកតងសកលធានឥឡូវយើងទៅមើលរឿងរ៉ាវចុងក្រោយជំនាញជនគឺតកតងទៅនឹងខ្លាឃ្មុំផេនដាទៀតហើយចាវិញសុំអីហ្នឹងបានជម្រាបជូនរឿងខ្លាឃ្មុំផេនដាមួយដែលបានចាប់កំណើតនៅឯប្រទេសចិននៅក្នុងខេត្តស៊ីឈាន់ឈ្មោះហៅថាមេងមេងឥឡូវនេះគឺនៅឯមជ្ឈមណ្ឌលស្រាវជ្រាវនឹងការពៀសត្វខ្លាឃ្មុំផេនដាឈ្មោះហៅថាសាវូឡុងនៅមជ្ឈមណ្ឌលបង្កាត់ពូជខ្លាឃ្មុំផេនដាប៊ីហ្វេងសៀនហ្នឹងនៅខេត្តស៊ីឈាន់តដែលហ្នឹងភៀតនៃប្រទេសចិនកំពុងតែស្វាគមន៍ការចាប់កំណើតរបស់សត្វចារបស់សត្វខ្លាឃ្មុំផេនដាយក6ក្បាលទៀតគឺដែលបានចាប់កំណើតតាំងពីថ្ងៃទី22ខែមិថុនាយើងនឹងហៅថាការពីម្សិលមិញហ្នឹងគឺខ្លាឃ្មុំផេនដាយកឈ្មោះមេងមេងហ្នឹងបានផ្ដល់កំណើតឲ្យកូនខ្លាឃ្មុំមួយក្បាលកាលពីថ្ងៃទី10ខែកក្កដាខណៈដែលមេខ្លាឃ្មុំផេនដា4ក្បាលនៅម្ចាំដួលហ្នឹងបានផ្ដល់ឲ្យកូនខ្លាឃ្មុំ5ក្បាលទៀតខណៈពេលក្នុងរយៈពេលត្រឹមតែតិចជាងមួយខែប៉ុណ្ណោះមន្ត្រីនៅទីនោះនិយាយថាកំឡុងខែមិថុនារហូតដល់ខែកញ្ញាគឺជារដូវបង្កាត់ពូជរបស់ខ្លាឃ្មុំផេនដាចាអូនពីម្សិលមិញហ្នឹងបាននិយាយគ្នាថាឆ្ងល់ខ្លាឃ្មុំផេនដាហ្នឹងធំណាស់ដល់ពេលកូនកើតមកប៉ុនកូនកដុលកើតហ្នឹងប៉ុននេះទូចមែនតើមេងមេងនេះប្រហែលជាបានធំហើយព្រោះកើតតាំងពីថ្ងៃ22មកចាអាខ្លះទៀតកើតតាំងពីថ្ងៃ10ចាយើងឃើញថាកំឡុងហ្នឹងគឺដល់រកបង្កាត់ពូជហើយឆ្នាំនេះដំណើរការបង្កាត់ពូជខ្លាឃ្មុំផេនដាហ្នឹងមិនជាអតិពលអ្វីឡើយដោយសារតែវិធានការទប់ស្កាត់ហ្នឹងទាន់ពេលវេលាទោះបីជាមានព្យុះភ្លៀងនិងរញ្ជួយដីបានវាបង្ហាទៅលើខេត្តនេះក៏ដោយចាអាជ្ញាធរបានទូទាយថាចំនួនសត្វខ្លាឃ្មុំផេនដាដែលទើបកើតនៅក្នុងចំនួនទាំងពីរហ្នឹងនឹងកើនឡើងដល់ទៅ10ក្បាលត្រឹមទៅដល់ខែកញ្ញាហ្នឹងគេទាយថានឹងមាន4ក្បាលទៀតអញ្ចឹងឥឡូវបាន6ក្បាលហើយគេហៅរដូវបង្កាត់ពូជរបស់សត្វខ្លាឃ្មុំផេនដាយកចាចាចានេះរឿងរ៉ាវតាក់ទងទៅនឹងសត្វហើយយល់ដឹងហើយថាប្រទេសនៅភពលោកយើងហ្នឹងគឺកំពុងតែអភិរក្សសត្វច្រើនហើយចាហើយជាសត្វខ្លាឃ្មុំផេនដាដែលអត់សត្វមានអត់មាននៅប្រទេសផ្សេងទេមាននៅចិនហើយភាគច្រើនខ្ចីចិនទាំងអស់ចាទាំងអាមេរិកទាំងថៃទាំងអីហ្នឹងចាចាហើយរឿងរ៉ាវនេះក៏ជារឿងរ៉ាវចុងក្រោយរបស់កម្មវិធីយើងដែរហើយយើងសូមជម្រាបផងដែរថាកម្មវិធីព័ត៌មានថ្ងៃថ្មីគឺមានចាក់ផ្សាយនៅលើកញ្ចក់ទូរទស្សន៍ CTN ពីម៉ោង 6:30 នាទីរហូតដល់ម៉ោង 7:30 នាទីព្រឹកហើយនៅ MyTV វិញពីម៉ោង 7:30 ដល់ម៉ោង 8កន្លះព្រឹកចាហើយពីកម្មវិធីក៏សូមអរគុណទស្សនិកជនដែលបានតាមដានតាមពីដើមប្រដស់ចប់ចាហើយក៏សូមអភ័យទោសចំពោះកំហុសឆ្គងត្រង់ចំណុចណាហើយខាងក្រុមការងារក៏តែងតែព្យាយាមនៅរៀបរកនៅរឿងរ៉ាវសំខាន់សំខាន់ជម្រាបជូនទស្សនិកជនដើម្បីឲ្យពេលព្រឹករបស់ទស្សនិកជនប្រកបដោយភាពស្រស់ស្រាយដោយសារថ្ងៃនេះជាថ្ងៃចុងសប្តាហ៍ជូនពរទស្សនិកជនទាំងអស់ដែរនៅតាមគេហដ្ឋានក៏ដូចជាបងប្អូនដែលកំពុងធ្វើការឲ្យគាត់ប្រកបដូចថាមានបញ្ចប់ការងារនៅថ្ងៃនេះបានល្អហើយនឹងធ្វើដំណើរកំសាន្តនៅចុងសប្តាហ៍តែជាពិសេសកំភ្លេចទៅបោះឆ្នោតនៅថ្ងៃអាទិត្យដែលទ្វាកាយរបស់ឆ្នោតបើកនៅម៉ោង7ព្រឹកចា៎ហើយសម្រាប់ពេលនេះមានខ្ញុំលក្ខណៈរួមទាំងបងសេសាភីព្រមទាំងក្រុមការងារសូមអរគុណនិងសូមគោរពលា